ແລະទូតជនវេនេះជាវគ្គសម្ភារភ្ញៀវភ្ញៀវកិត្តិយសរបស់យើងដែលជាវាគ្មិននៅក្នុងចុងសប្តាហ៍នេះដោយសារថាថ្ងៃសុខយើងតែងតែផ្ដោតទៅលើផ្នែកខាងហិរញ្ញវត្ថុក៏ដូចជាសេដ្ឋកិច្ចលោកបណ្ឌិតសុកសៀងដែលជាសាស្ត្រាចារ្យផ្នែកសហគ្រិនភាពនៃសាកលវិទ្យាល័យជាតិគ្រប់គ្រងលោកបណ្ឌិតធ្លាប់បានជួយមកកម្មវិធីរបស់យើង ពីមុនហើយក៏លោកបណ្ឌិតក៏បានជម្រាបជូនអំពីរឿងសហគ្រិនសហគ្រាគណៈធំគណៈតូចរបៀបរស់ទូទានទៅយ៉ាងម៉េចឲ្យវាមានស្តង់ដារហើយក៏ការខាតចំណេញត្រូវធ្វើយ៉ាងដូចម្តេចលោកបណ្ឌិតធ្លាប់បានជម្រាបជូនតែថាពេលខ្លីលោកបណ្ឌិតក៏យកយកអ្វីដែលខ្លីៗហើយមានសារប្រយោជន៍យកមកជម្រាបជូនបាទថ្ងៃនេះប្រធានបទរបស់យើងប្រធានបទអ្វីដែរគ្នាថាណាចាគឺទំនោរអាជីវកម្មពិភពលោកចាគឺ World Business Trend យើងនៅពិភាក្សាដូច្នេះសូមជួបជាមួយនឹងលោកបណ្ឌិតដោយតទៅនេះចាជម្រាបសួរលោកបណ្ឌិតចាជម្រាបសួរបាទជម្រាបសួរបាទបាទមុខយូរដោយសារលោកបណ្ឌិតជាប់ World Trade បាទជំនួសអាជីវកម្មពិភពលោកនឹងយ៉ាងម៉េចដែរលោកបណ្ឌិតបាទជាបឋមខ្ញុំសូមរកលោកយូរបាទអរគុណលោកបណ្ឌិតទូទស្សនិកជនជាទីមេត្រីថ្ងៃនេះខ្ញុំមានឱកាសចូលរួមក្នុងកម្មវិធីស្ពានអ៊ីនធឺណិតថ្មីម្ដងទៀត ហើយខ្ញុំនឹងជម្រាបជូនអំពីទំនោរអាជីវកម្មដែលមាននៅក្នុងពិភពលោកទំនោរអាជីវកម្មគឺមានច្រើនហើយទំនោរតែងតែប្រែប្រួលពីប្រទេសមួយទៅប្រទេសមួយហើយគេឃើញថានៅប្រទេសខ្លះទំនោរខ្លះគេចាត់ទុកថាជាប្រភពនៃការបង្កើតអាជីវកម្មប្រភពកំណត់នៃការបង្កើតអាជីវកម្មសហគ្រិនដែលវាងវៃតែងតែដឹងអំពីទំនោរដែលកំពុងតែកើតឡើង ហើយទំនោរដែលនឹងកើតឡើងនៅពេលខាងមុខទំនោរខ្លះមើលឃើញច្បាស់ក្នុងភ្នែកដូចជាទំនោរហាត់ប្រាណទំនោរទូរស័ព្ទដៃទំនោរកុំព្យូទ័រជាដើមហើយទំនោរខ្លះអាចព្យាករណ៍បានដូចជាទំនោរគេហៅថាតាមលទ្ធផលនៃការសិក្សាគេអាចសើចជឿគេអាចទស្សន៍ទាយថាចំនួនទេសចរនឹងកើនឡើងឬក៏ចំនួនយានយន្តនឹងកើនឡើងជាដើម ទំនោរខ្លះគេហៅទំនោរអ៊ីសូទេរិកមានតែមនុស្សមួយចំនួនតូចទេដែលមើលឃើញទំនោរនេះដូចទំនោរនេះកើតក្នុងរវាងរយៈពេល5ឆ្នាំទៀតដូចជាលោកប៊ីលហ្គេតគាត់នៅឆ្នាំ1975គាត់មើលឃើញទំនោរកុំព្យូទ័រហើយគាត់មានប្រសាសន៍ថានៅថ្ងៃក្រោយមានតុកមានកុំព្យូទ័រនៅគ្រប់ផ្ទះប្រសាសន៍គាត់បាន គាត់បាននិយាយតាំងឆ្នាំ73ចា៎ហើយគាត់បានបង្កើតជាក្រុមហ៊ុន Microsoft ឡើងពេលនោះមកដល់សប្តាហ៍ថ្ងៃអ្វីដែលគាត់មានប្រសាសន៍ខ្លាចការពិតនៅគ្រប់ប្រទេសហ្នឹងហើយខ្មែរយើងក៏គេហៅថាខ្លាចការពិតដែរដោយសារតែគាត់ចាប់យកទំនោរនេះមុនគេនៅឆ្នាំ 73 គាត់ក្នុងសប្តាហ៍ថ្ងៃគាត់គ្រាន់តែមួយវិនាទីគាត់ចំណេញបាន 300 ដុល្លារ មួយវិនាទីហើយសហគ្រិនដែលជោគជ័យតែងតែគាត់ចេះមើលអ្វីមើលឃើញអ្វីដែលគេមើលមិនឃើញចា៎នឹងចេះជាកមិនខុសនៅអ្វីដែលនឹងកើតឡើងមុនគេគាត់មើលឃើញទំនោរមុនគេគាត់ចាប់ស្ដារអាជីវកម្មមុនគេគាត់ប្រមូលផលមុនគេក្រោយមកបានសហគ្រិនចម្លងតាមគេទៅមើលឃើញហើយក៏ចុះប្រឡូកតាមប៉ុន្តែរៀងយឺតបន្តិចព្រោះគេចូលកាត់មុនអស់ហើយ ដោយជាសហគ្រិនដីធ្លីហ្នឹងគាត់ទិញដីតាំងនៅថោកដល់សហគ្រិនដែលថោកចម្លងតាមគេតែតែទិញទៅពេលថ្លៃហើយហើយវាតាមលោកសាស្ត្រាចារ្យផារ៉ាឌីនៅស្កលវិទ្យាល័យតូរ៉ុងតូដូចកាណាដាគាត់បែងចែកទំនោរពិភពលោកជា 18 ធំៗ ដែលគេហៅថាអាជីវកម្មទាំងអស់បានឈ្មោះតម្រង់ទៅរក 18 ទំនោរហ្នឹង ទំនោរទី1ទំនោរកុំព្យូទ័រនិងអ៊ីនធឺណិតទំនោរនេះជាទំនោរសកលកើតឡើងនៅគ្រប់ប្រទេសហើយរីចម្រើនជាអច្ឆរិយៈសពថ្ងៃកំពុងតែបន្តរីចម្រើនទៀតចា៎លោកបណ្ឌិតនេះខ្ញុំសូមកាត់ប្រសាសន៍លោកបណ្ឌិតបន្តិចថានៅពេលដែលបញ្ជាក់ពីប្រភេទនៃទំនោរនីមួយៗនេះបានន័យថានៅពេលដែលទំនោរនៃការកើនឡើងឧទាហរណ៍ដូចជាការប្រើប្រាស់កុំព្យូទ័រកើនឡើងជាង នៅពេលនោះគឺអាជីវកម្មក៏មានការពាក់ព័ន្ធជាមួយនឹងទំនោរបែបនោះដែរឬក៏យ៉ាងណាចា៎បាទជាការពិតនៅពេលដែលទំនោរកើតឡើងគឺពេលនោះហើយគឺជាប្រភពនៃអាជីវកម្មចា៎ដូចជាគេឃើញតម្រូវការ
đại sa tầm đô computer internet mà nữa chạp đàn pra thời ca computer internet trên từ chia tam thế cái pra sản nhập tầm sàn chẳng tam sản là điện sản nhập ca sa tam trom hôn cái pra sản nhập lộ tầm đến tam online rồi có cục trong tầm đấy xanh xanh hay năng tam mahal chia lại tam nè sản phẩm chia sáng cái pra sản nhập sai chiều lộ quảng biên chia tam ประเภทที่ 2จ้ะบ่ให้គេឃើញថាដោយសារកំណើននៃការប្រើកុំព្យូទ័រនិងអ៊ីនធឺណិតកើនឡើងវាផ្ដល់ឱកាសច្រើនសម្រាប់អាជីវកម្មគេទាញផលបានមហាសាលចេញពីទំនោរនេះនៅប្រទេសកម្ពុជាយើងគេដើរស្របទៅនឹងទំនោរពិភពលោកដែរកុំព្យូទ័រអ៊ីនធឺណិតនេះឲ្យតែទីណាមានអគ្គិសនីគឺកុំព្យូទ័រទៅដល់ដែរ ai sắp thấy miền ca flash đồ khăn đại sa tầm đồ computer internet này cứ flash đồ bị ông lấy cái market place mark market space bịa tha market place cứ tìm xa cả bị đám cứ mình nói tới cả tầm đấy càng cả tọt tới xa còn tại đại sa internet năng computer mình nói là world phong cứ còn bài tới tới xa đấy có tin tam online tam internet nữa cho tới cái hạn tập qua hàng nào mũi rồi xa nào mũi còn mình chia tên tới cái đập máu từ tam về cái là máu mà đó cái giờ thay tăng chút thì hàng cái máu vậy hay xâm lấn nơi có chưa lại ẩm rích cả trong tây ska sơn la kêu ẩm rích xua tới không may mình nè tây sa ta ta chọn ពេលការអាជីវកម្មត្រូវការអីខ្លះចាមានសិស្សម្នាក់ឆ្លើយថាការអាជីវកម្មត្រូវការតុកមួយកៅអីមួយកុំព្យូទ័រមានអ៊ីនធឺណិតបាទឆ្លើយថាមានរបៃហ្នឹងគឺអាជីវកម្មអាចប្រតិបត្តិបានហ្នឹងបាទព្រោះគាត់ធ្វើបង្កើត ការសេវាបរៀនក្មេងតាមផ្ទះអញ្ចឹងបាទគាត់ផ្សព្វផ្សាយតាមផ្ទះណាដែលមានកូនហើយទៅទៅក្មេងហ្នឹងហើយបានគេចោះឈ្មោះគាត់ទៅតាក់ទងគ្រូចាហើយឲ្យទៅបរៀនក្មេងហ្នឹងហើយគាត់យកសារសុភិរយពីសេវាហ្នឹងដូចនេះគាត់ ប៊ីសនេសគាត់ដើរបាទតែហើយដើមរិចរកច្រើនណាស់តែគេគេតែនៅក្នុងហើយដូចនេះគ្រាន់តែរបរដែលចាត់ចេញពីទំនោរនេះមានដូចជាលក់កុំព្យូទ័រលក់កម្មវិធីលក់គ្រឿងបន្លាស់សេវាអ៊ីនធឺណិតជួសជុលអ៊ីនធឺណិតជួសជុលកុំព្យូទ័រលក់ទំនិញតាមអ៊ីនធឺណិតបាទ កោរមកាកំសាន្តសូមបីតែកាហ្វេឥឡូវគាត់ទៅចូលអ៊ីនធឺណិតក៏ឡើងថ្លៃដែរហើយខ្មែរយើងកាហ្វេដូចមួយកែវប្រព័ន្ធប្រាំអញ្ចឹងបាទក៏កាហ្វេអ៊ីនធឺណិតមួយកែវឡើងដូចបីដុល្លារ5ដុល្លារចាចាចាប្រភេទជាកាហ្វេដែលមានWi-Fi connection ចាំទីតាំងកាហ្វេដែលដល់ដែរហ្នឹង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 អ្នកអតិថិជនចូលទៅចូលក្នុងអាជីវកម្មលក់បានថ្លៃ ដូច្នេះគាត់ចេះរកឃើញអ្វីដែលអតិថិជនត្រូវការតាក់ទងកុំព្យូទ័រអ៊ីនធឺណិតគឺវាគឺជារបងមួយចា៎ហើយអាចទាញប្រាក់ចំណេញបានទំនោរទី2ទំនោរយានយន្តទំនោរនេះគឺជាទំនោរសកលដែរហើយក៏ជាទំនោរធំមែនតើពីឆ្នាំទៅឆ្នាំចំនួនអ្នកប្រើប្រាស់រថយន្តកាន់តែច្រើនឡើងច្រើនបន្ថាខ្មែរបន្ថាបរទេសគឺកើនឡើង ហើយឱកាសការចេញពីរបរការចេញពីទំនោរនេះគឺច្រើនមែនទែនដូចជាផ្សាររថយន្តការពីម្សិលមិញទូទៅស៊ីធានក៏បានប្រចាំពីក្រុមហ៊ុនចិនមួយបាទគ្រាន់តែមានដីក្បាល10បដោយ20អញ្ចឹងចាគេសង់ឡើងដី10ជាន់ហើយគេអាចផ្សារឡានបានដូចជា40គ្រឿងអីណាហើយក្រុមហ៊ុនហ្នឹង នៅពេលយើងចង់បង្កើតអាជីវកម្មផ្សារឡានក៏ទៅតាក់ទងគេគេសង់ឲ្យបងហើយយើងបង់ថ្លៃគេសង់ហ្នឹង
Đối xe này tì cỏng có miền đây tầm đế ai cái cài là bò muối chua rượt dân dương miền lấy tình à làn mấy thầm mấy ôi miền mùi dùm con chưa tình luôn con bật chua rượt dân ai liền rượt dân nòm chanh nòm châu lộ cường bần lạc rượt dân xa la bạc bò xa la chua chua tạ xí ai cả ra chua chua ai còn chi cam tóc tay rượt dân có Còn miền đại, đại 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 Tôi bánh trăm Bánh nam bố lý tinh Làn trầm đông và Sthan đi tên Có đại tuần khăn đấy Hay tôi chắc còn đại Chị cảm tệ chung vinh rồi dân Cứ chọn xa xa mục Chân Và sân bà nơi tì krong Miền bà cụ bà chênh khăn Còn ạch bỏ chị cảm tệ khai Dạ Tôi chắc khai tệ khăn toàn miền Chị cảm cụ bà chênh khăn Đối với xong bây giờ lụa cối rượt dân có chỉ là bò môi đấy Cối lụa con, mà con rượt dân Đối với cái tin Paul bàn chán thì tùm nô này Ai ta xã cân còn dô lý tùm rơi ca nè Bà bà rượt dân chẳng bàn đấy Bắt xoay tòm rơi ca nó cứ chỉ một là bò môi để còn ai tin tạ chùm đánh bàn Lò nạ, lụ bình đất bố Ở vậy đây chứ chẳng bàn mình nó cứ สูตรถากาวิญญาณก็จิตกรรมมวยตรกะอีกครับก็ไอ้มวยตอกมวยคอมพิวเตอร์มวยอินเทอร์เน็ตจบบ่าโอ้โหบ่าออกมาแต่นี่คือจิมโนอาชีพกรรมปิดพบโลกได้โลกมันได้บานเรื่องราวใหม่ๆนี่คือเปิดเกียร์ตามแถวหายเอาไว้ได้ไปเมทุเทียนมาตัวเดียวแต่หายก็สมชัยแต่เกียร์ประโยชน์อันนี้ก่อนท่าเกียร์กับนัดบอลจูนดับใบไอ้บอลปนเยอะตะเกิดปิจารณาหายนั้นรีบจองแผนกาดับใบวินิยกหรือระบอเอาไว้ได้บอกว่าเมื่อคืนท้าวีจีประโยชน์สำหรับสหกรณ์กับโรจีกรมหุ้นระบอลูกเนี่ยมาอคุณลูกมันจะจานแต่บางตอนปีวิลีกว่าเยอะมาสองสายปีวิลีคล้ายเป็นเหมือนตัวแทนชนวิบวกาจะรีบจูนระเบียบนี่คือตระประกาปราปีวิลีโรจีในสัตว์เรียนสลานฉันได้ก็ได้มันแม้แต่ดอกในตีโดยการที่ว่าอย่างนี้ตีคือรอบเบารอบเบาดับใบนึกออกบานโยลออกบานสบายโยลปีนี่แต่ยืงมันง่ายติดมันง่ายติดเต๋อคืออาบานตัวจีประโยชน์บานได้ประเด็นตัวเตี้ยกรรมที่ยืงก็สนมัดจับแต่ปนเนสสัปดาห์นี้บ่าหายก็สายเต็มนี้กรรมที่บ่ยืงหนึ่งจ่อเตยสู่สกตุกอยู่จนในไอสกสิงตรองแขกปงจ้างในทางจ้างยังโยรูปีต่างนึกจะมอผู้หายจึงประเด็นตัวเตี้ยยืนปีสกามเพียบบ่ยืงในตีนุบ่าในปีนี้กรรมที่ยืงสุกรบเลี้ยสมอากุนจูบคณิตทางจ้างเตี้ย